បន so so ្ទ yeah. ាប់ព <Undon> okay. -hmm. ីយើងបានសិក្សាពីវីដេអូមុនរួចមកជាមួយនឹង controller វីដេអូនេះយើងនឹងសិក្សាអំពី Laravel Microservice យើងនឹងយល់ដឹងថាអីទៅ Laravel Microservice ហ្នឹងអញ្ចឹងនៅក្នុងនេះគេដាក់ថា Laravel Microservice វាមានមុខងារសំខាន់នៅក្នុង Laravel បច្ចេក្យយើងហ្នឹងដែលវាអនុញ្ញាតឲ្យយើងអាចបង្កើត table ឬក៏ table structure ហ្នឹងចូលទៅក្នុង database យើងអញ្ចឹងនៅក្នុងវីដេអូយើងនឹងសិក្សា អឺជាមួយនឹង database ដែលប្រើប្រាស់សម្រាប់ SQL អញ្ចឹងនៅលើ Laravel គឺយើងមានទីតាំងដែរសម្រាប់ទុកនៅ file migration អញ្ចឹងទីតាំងដែរសម្រាប់ទុក file migration គឺ file មួយនេះនៅក្នុង folder database និង migration អូខេអញ្ចឹងគឺសួរហេតុអីបានត្រូវការវាគឺវាទីមួយ we រក្សាទុកជា file នៅក្នុង project Laravel អញ្ចឹងមានន័យថានៅពេលដែលយើងបង្កើត project ថ្មីឬក៏យើង copy source code នឹងគេទៅប្រើអញ្ចឹងយើង controller migrate Laravel យើងឡើងវិញទៅយើងនឹងត្រូវបាន database ថ្មីដែលមិនចាំបាច់ត្រូវធ្វើការទៅ import ឬក៏ទៅអីពី database ចាស់ទី2គឺវាអាចកែប្រែឬក៏លុបបាន scroll រហ័សនៅក្នុង Laravel ផិនយើងហ្នឹងហើយមួយទៀតរាល់ពាន់មានតែយើង migration ចូលទៅក្នុង database ទៅបានអឺ migration table ហ្នឹងវា record ទុកថាយើងអឺ migration ចូលទៅប៉ុន្មានដងហើយហើយយើងបានអឺមាន table ខ្លះវានឹងកាត់ទុកអូខេហើយក៏យើងអាច reset រាល់ table រាល់ data ដែលយើងមាននៅក្នុងហ្នឹងបានដែរនៅពេលដែលយើងចង់ខ្វះបដូរ database ឬក៏យើងចង់ អឺលុបតងនៃចਿੰងពី table អាហ្នឹងគឺយើងនិយាយពី Laravel migration អូខេអញ្ចឹងអឺឥឡូវគ្រូនឹងបង្ហាញពីរបៀបអឺ config នេះលើ Laravel migration ហ្នឹងអញ្ចឹងលើ Laravel migration ដើម្បីអឺធ្វើបានអូខេទី1យើងត្រូវធ្វើម៉េចអញ្ចឹងយើងចូលមកនៅក្នុង code យើងអូខេនៅក្នុង អឺនៅក្នុងបទិកយើង migration file គឺនៅក្នុង file មួយឈ្មោះថា database migration អញ្ចឹងនៅក្នុងនេះបច្ចុប្បន្នយើងមាន migration file ចំនួន2រួចហើយអូខេអញ្ចឹងយើងទៅអឺមើលវាមកដើម្បីបង្កើត migration file បានយើងថែធ្វើមិនចូលទៅក្នុង database sin មកគឺឃើញចឹងអ្នកទាំងអស់គ្នាត្រូវចាំថា database យើងគឺយើងត្រូវ start ណា វិញតែ start my sql បានយើងយើងអាចចូលទៅប៊ូតុង admin នឹងក៏បានឬក៏យើងអាចចូលមកដល់យើងវាយពាក្យថា localhost ហើយ php my admin ចេះក៏បានដែរអញ្ចឹងនៅពេលដែលយើងវាយប៉ុណ្្នឹងទៅវានឹង load ផ្ទាំងអឺ interface របស់ php my admin ហើយអញ្ចឹងឧទាហរណ៍ថាឥឡូវគ្រូបង្កើត database 1ឈ្មោះថា laravel_cms អូខេឬក៏គ្រូដាក់ sms ទេ S + S អូខេនឹងវាជា database របស់ពេញយើងអញ្ចឹងយើងរើសបកកើត database មកតែចឹងគូបកកើត database អូខេបន្ទាប់ពីយើងបកកើត database ហើយឃើញទេអញ្ចឹងបន្ទាប់ពីយើងបកកើត database ហើយយើងទៅធ្វើមួយតិចអញ្ចឹងបន្ទាប់ពីយើងបកកើត database ហើយយើងទៅ config file env យើង config យ៉ាងដូចនេះអូខេ ចឹងយើងចូលទៅក្នុង file env យើង file env នៅក្នុង file env យើងត្រូវ config កន្លែង DB connection កន្លែងនេះគេថាការ config នៅ database connection ចឹងឈ្មោះ database យើងឈ្មោះអីមិញអូខេចឹងឈ្មោះ database គឺ laravel_sms ah student management system អូខេចឹងយើងបានដូច្នេះយើងបាន config database ហើយហើយអូខេឥឡូវយើងចាប់ដើមធ្វើតេសសាកល្បងថាតើការ config នេះ database របស់យើងជាមួយនឹង project Laravel យើងនឹងជោគជ័យហើយអញ្ចឹងដើម្បីធ្វើតេសបានទីមួយយើងសាក migration វាអូខេអញ្ចឹងដើម្បី migration វាទៅធ្វើម៉េចគឺយើងត្រូវរัน command php artisan okay migration Okay. ចឹងនៅពេលយើងវាយ micro rate អញ្ចឹងមកអញ្ចឹងនៅពេលដែលយើងចេញអឺ output ដូចនេះយើងបានឃើញចេះ message ដូចនេះអញ្ចឹងមានន័យថា tab bar ទី1និង tab bar ទី2នេះនេះ tab user tab bar file នេះគឺវាបានដាក់ចូលទៅក្នុង database ហើយដូច្នេះយើងអាចចូលទៅមើលក្នុង database បាន Okay. អញ្ចឹងយើងចូលទៅមើលក្នុង database យើងអញ្ចឹងនៅក្នុង database យើងយើងឃើញហេះឃើញថា tab bar ដែលយើង មានតាំងប្រហែលហ្នឹងគឺវាបានចើហើយនេះគឺជា table migration ដែលវាកាត់ត្រារត table ដែលយើងបាន migration ចូលទៅក្នុងចូលទៅក្នុង database អញ្ចឹងវាកាត់ត្រាថា file ឈ្មោះអីដាក់ចូលលើកទី1មែនអូខេ table file ឈ្មោះអីដាក់ចូលលើកទី1មែនអូខេអញ្ចឹងយើងបានប៉ុណ្្នឹងហើយ ដូច្នេះគ្រូបញ្ជាក់ម្ដងទៀតទី1យើងត្រូវបង្កើត database អូខេយើងបង្កើត database បន្ទាប់ពីយើងបង្កើត database ហើយ database យើងឈ្មោះអីយើងមកកែនៅក្នុង env បន្ទាប់មកយើងដាក់ឈ្មោះ database name យើងហើយយើងដាក់ username password មកគ្រូសូមបញ្ជាក់ថាបើសិនជាយើងប្រើកម្មវិធី3នៅក្នុង username password យើងអាចប្រើ default username root បានក្នុងករណី នៅពេលដែល database យើងអត់មាន login អត់មានអីនោះទេមានន័យថានៅក្នុង PHPMyAdmin admin យើងនៅពេលដែលយើងវាយ lock ចូលយើងអត់មានធ្វើការវាយ username password អីទេចាអាហ្នឹងគឺ default username ចំណុចបន្ទាប់យើងនឹងសិក្សាអំពីការបង្កើត file migration អញ្ចឹងដើម្បីបង្កើត file migration យើងត្រូវធ្វើម៉េចអូខេអញ្ចឹងយើងចូលនៅក្នុង